បាត់ប្រពន្ធនិយាយមើលខ្ញុំអត់ដឹងទេតែមកធ្វើការសារបាត់ដល់គេបាត់ទៅដល់ស៊ូមទៅដុបទៅថាបងថ្លៃខ្ញុំហ្នឹងដុបទៅដាក់កន្លែងបងថ្លៃហើយបងថ្លៃខ្ញុំដឹងតែគេអត់ប្រាប់អញ្ចឹងមានតែប៉ុណ្្នឹងឯងទៅមកស៊ូបាន4-5ថ្ងៃហើយមានរឿងហេតុអីបានគេយកប្រពន្ធទៅអត់ប្រាប់យើងគេមិនយកទេប្រពន្ធខ្ញុំជីមទៅដុបទៅឈប់កន្លែងគាត់ហ្នឹងហើយគាត់ជួយយកទៅដាក់ជួយលាក់បងប្អូនជួយលាក់ចឹងអឺហ្នឹងអត់មានរឿងអីបានគេចាំបាច់លាក់យើងខ្ញុំអត់ដឹងដែរគេអត់ប្រាប់គេអត់ហើយយើងធ្លាប់មានរឿងមួយប្រពន្ធដែរខ្លាប់មានតារឿងវាថាខ្ញុំហួងហាមគេខ្លះគេកុំអោយធ្វើការងារធ្ងន់ស្អាឲ្យនៅដាក់បានអេមុនកើតហេតុយើងមុនចូលមុនចេញទៅធ្វើការមានឆ្លោះមួយប្រពន្ធគាត់ថាខ្ញុំសុំលុយ10អត់ជិះអោយដកលុយ100,000ខ្ញុំយកឲ្យកូនជាងអូអូយើងមានកូនជាងណាខ្ញុំលើកហេតុផលរួចខ្ញុំជឿជ្រុះនេះខ្ញុំក៏ចេញទៅធ្វើការតែអឺតែឲ្យខ្ញុំនឹងវាអ៊ូរឿងកោឆ្លោះគ្នាតែប្របាក់កោគាត់ហ្នឹងតែខ្ញុំស្អាខ្ញុំមកវិញបាត់ទៅអូលូលតំលូអ៊ូមួយប្រពន្ធយើងហ្នឹងបាទហើយបាត់ពីកាលណាមកហើយជិត5ថ្ងៃយើង5ថ្ងៃឥឡូវថ្ងៃនេះថ្ងៃទី31បាត់ថ្ងៃទី20ប្រហែល5ថ្ងៃវាស្មើនឹងថ្ងៃ26ហ่ะថ្ងៃនេះ31អានោះអញ្ចឹងហ៎ហើយប្រពន្ធឈ្មោះអីវីសុភាពអាយុប៉ុន្មាន20ឆ្នាំបងខ្ញុំអូនខ្ញុំហ្នឹងឥឡូវណៃឈ្មោះអីពិសិដ្ឋភាសិតហ៎នាមតកូលញ៉ាប់ញ៉ាប់ភាសិតអាយុប៉ុន្មានហ៎28បានអីប្រពន្ធ26នៅភូមិឃុំណាខ្ញុំនៅអូស្ទីភូមិអូតគីណាប៉ុន្តែធ្វើជាងអីលាបថ្នាំផ្ទះណាហើយឥឡូវនេះត្រង់ទៅលាបថ្នាំផ្ទះនេះឬក៏ដារោប្រពន្ធនេះដារោប្រពន្ធនេះជួយដារោប្រពន្ធមកកន្លែងគេម៉ែខ្ញុំហ្នឹងតែអ្នកនេះចង់សាច់ឈាមបងអូអញ្ចឹងបានន័យថាសាច់ញាតិជាប់ជន់រួមគ្រោះនេះដែរហើយមកមើលនោះហ្នឹងក៏រោមើលគេលោកឃើញប្រពន្ធអញ្ចឹងហ៎ប្រពន្ធមកមើលអូនឹងឥឡូវមើលរោមើលឃើញប្រពន្ធនេះមានតំណែងណាលោកដល់ម៉ោងនេះមានអត់ជូនទេឯងស្ដែងគេច្បាស់ហ្នឹងឥឡូវលោកដល់ម៉ោងនេះមានតំណែងខ្លះហ្នឹងមកដល់នេះអូសោះបីសុំថាឲ្យមកដោះស្រាយគ្នាទៅឲ្យហៅភូមិខ្ញុំអត់ទេចុះចុះឥឡូវម៉ោងនេះហើយមកដល់នេះហើយប្រងព្រាតគ្នាកន្លែងឃាតកម្មអីហ្នឹងហើយមករោប្រពន្ធនៅរោមឃើញទៀតឥឡូវអាចសង្ស័យថានៅណាប្រពន្ធមើលទៅខ្ញុំស្មានមិនត្រូវឥឡូវចុះយើងមានគិតទៅប្តឹងសមត្ថកិច្ចអីឲ្យជួយរោអីដែរខ្ញុំថាគិតថាទៅស៊ូមកសារមកទៀតទៅអត់បានទៅអញ្ចឹងប្តឹងសមត្ថកិច្ចមកណោះអត់ស្គាល់អារោគមិនចង់ឲ្យពីអូអូខេមានកូនទេមានកូនទេប្រុសស្រីអាយុប៉ុន្មានឆ្នាំហើយ16ឆ្នាំអេបែកឲ្យលោយើងវាយតបគេខ្លះហ្នឹងបានគេរត់ចោលមានតែវាយខ្ញុំខ្ញុំតែវាយអូអាខ្ញុំដើរផ្ទះខ្ញុំមកផ្ទះខ្ញុំដើរចេញវាយខ្ញុំទៀតអឺអូធ្លាប់ប្រពន្ធវាយអញ្ចឹងហ៎អត់ដែរវាយប្រពន្ធផងអូ